ថ្ងៃដ៏មានន័យថ្ងៃដ៏រំភើបថ្ងៃដែលនារីគ្រប់រូបទន្ទឹងរង់ចាំអបអរសាទរទិវានារីអន្តរជាតិខួបទី108លើកនេះកាន់តែពិសេសកាន់តែសប្បាយសម្រាប់នារីនិងមនុស្សគ្រប់គ្នាពីក្រុមហ៊ុនស្រាបៀរ Gainsborough សូមផ្តល់ជូននៅមហាព្រឹត្តិការណ៍ដ៏ពិសេសវិសាលបំផុត International Women's Day Gainsborough Uber Concert នេះជាមហាព្រឹត្តិការណ៍បង្កើតឲ្យថ្ងៃ8មីនាកាន់តែសប្បាយអស្ចារ្យគឺជាថ្ងៃដែលបង្កើតនៅរូបភាពក្រុមហ៊ុនរីករាយមិនអាចបំភ្លេច International Women's Day Gainsborough Uber Concert និងប្រារព្ធឡើងនៅថ្ងៃសុក្រទី8ខែមីនាឆ្នាំ2019នេះនៅមុខសាលមហោស្រពកោះពេជ្ររាជធានីភ្នំពេញជាមួយវត្តមានអពុតតារាចម្រៀងដ៏ពេញនិយមជួបជាមួយនឹងខ្ញុំអង្គសុខុនកញ្ញាជួបជាមួយខ្ញុំបាទឈុនសវណ្ណរីជួបជាមួយនឹងខ្ញុំបេកសូភីជួបជាមួយខ្ញុំបាទហ្សូណូជួបជាមួយខ្ញុំបាទស្តេបជួបជាមួយនឹងខ្ញុំរ៉េសូសាណាចូលរួមកំសាន្តសប្បាយដោយសេរីរីករាយជាតិស្នាមៀនគឿនស្បើកមីស្រស់មួយឆ្ងាញ់ចាប់ពីម៉ោង6ល្ងាចតទៅកាន់តែអស្ចារ្យអហាព្រឹត្តិការណ៍ប្រគំតន្ត្រីដ៏មានអត្ថន័យនេះក៏មានការផ្សាយផ្ទាល់ពិសេសនៅលើកញ្ចក់ទូរទស្សន៍ផងមាស HD TV ចាប់ពីម៉ោង8យប់ផងដែរ International Women's Day Gainsborough Uber Concert នាំមកជូនផ្ដាច់មុខជាពិសេសដោយស្រាបៀរ Gainsborough